េកភាពអគ្គរដ្ឋទូតអាមេរិកប្រចាំនៅអង្គការសហប្រជាជាតិអះអាងថាអាមេរិកនឹងធ្វើការដល់សកម្មឡើងវិញដើម្បីប្រឆាំងនឹងឥទ្ធិពលរបស់ចិននៅពេលដែលមកដល់គណៈកម្មការទំនាក់ទំនងការបរទេសនៃព្រឹទ្ធសភាអាមេរិកដើម្បីទទួលការតែងតាំងជាឯកអគ្គរដ្ឋទូតថ្មីប្រចាំនៅអង្គការសហប្រជាជាតិលោកស្រី Linda Thomas Greenfield កាលពីថ្ងៃទី27ខែមករាឆ្នាំ2021បានថ្លែងនៅសារៈសំខាន់នៃការប្រឹងប្រែងឡើងវិញរបស់សហរដ្ឋអាមេរិកនៅក្នុងការធ្វើការជាមួយនឹងប្រជាជាតិចំនួន193ដែលជាសមាជិកនៃអង្គការនេះដើម្បីប្រឈមមុខនឹងឥទ្ធិពលរបស់ប្រទេសចិននៅក្នុងអំឡុងពេលនោះលោកស្រីដែលជាអតីតមន្ត្រីការទូតចូលនិវត្តន៍មួយរូបបានសន្យាថានឹងធ្វើការឲ្យបានសកម្មបំផុតនៅក្នុងការប្រឆាំងនឹងឥទ្ធិពលរបស់ចិននៅការិយាល័យអង្គការសហប្រជាជាតិនៅបូរីញូវយ៉កលោកស្រីបានប្រាប់គណៈកម្មាធិការទំនាក់ទំនងបរទេសព្រឹទ្ធសភាថាយើងដឹងថាប្រទេសចិនកំពុងតែធ្វើការនៅទូទាំងប្រព័ន្ធនៃអង្គការសហប្រជាជាតិដើម្បីជំរុញរបៀបវារៈនៃការគ្រប់គ្រងតាមរបបផ្ដាច់ការមួយដែលផ្ទុយពីគោលការណ៍គ្រឹះនៃគុណតម្លៃរបស់ស្ថាប័នគ្រប់គ្រងអាមេរិកលោកស្រីបាននិយាយទៀតថាជោគជ័យរបស់ពួកគេអាស្រ័យទៅលើការបន្តដកខ្លួនរបស់យើងដោយសម្ដៅទៅលើរដ្ឋបាលរបស់អតីតប្រធានាធិបតីដូណាល់ ត្រាំដែលបានបង្វែរនិងដកខ្លួនចេញពីស្ថាប័នពហុភាគីនិយមលោកស្រីបាននិយាយថាវានឹងមិនកើតឡើងនៅលើរបៀបវារៈការងាររបស់ខ្ញុំនោះទេលោកស្រី Linda ត្រូវបានគេដឹងថាគឺជាអ្នកដែលស្ថិតនៅក្នុងវិស័យការទូតនៅក្នុងរយៈពេល35ឆ្នាំនៅក្នុងទ្វីបចំនួន4ក៏ប៉ុន្តែភាគច្រើនគឺនៅអាហ្វ្រិកព្រឹទ្ធសមាជិកនៅមិនទាន់សម្រេចចិត្តទទួលយល់ព្រមនឹងបេក្ខភាពរបស់លោកស្រីនៅឡើយទេហើយអះអាងថានឹងត្រូវការពេលបន្ថែមទៀតក៏ប៉ុន្តែនៅក្នុងអំឡុងពេលដែលលោកស្រីបង្ហាញវត្តមាននៅពេលនោះមានព្រឹទ្ធសភាជាច្រើនអ្នកបានចោទសួរលោកស្រីទៅលើខ្លឹមសារនៃសន្ទរកថាកាលពីឆ្នាំ2019ដែលលោកស្រីនិយាយហាក់បង្ហាញចំហលោកស្រីថាមានទំនោរទៅកាន់ទីក្រុងប៉េកាំងជុំវិញសំណួរនេះលោកស្រីបានឆ្លើយតបវិញថាលោកស្រីមិនឆោតល្ងង់និងអ្វីដែលជនជាតិចិនកំពុងតែធ្វើនោះទេលោកស្រីបានអះអាងថាលោកស្រីបានតាមដាននៅការវិវត្តនៃទំនាក់ទំនងជាមួយនឹងចិនជាប្រចាំដើម្បីទទួលបានព័ត៌មានថ្មីៗពី RVA ខ្មែរសូមលោកអ្នកចូលទៅកាន់ទំព័រ Facebook RVA ខ្មែររួចចុច Like Page ចុចប៊ូតុង Follow និង Share ចុចពាក្យ Standard ដើម្បីទទួលបានគ្រប់ព័ត៌មានថ្មីៗឬចូលទៅកាន់ YouTube ដោយវាយពាក្យ RVA ខ្មែររួចចុចលើពាក្យ Subscribe ចុចសញ្ញាកណ្ដឹងជាការស្រេចសម្រាប់ Twitter លោកអ្នកចូលទៅបើក Twitter ដោយវិញនៅក្នុងប្រអប់សេថា OVA ខ្មែរលោកអ្នកចុចទៅលើប៊ូតុង Follow រួចចុចលើរូបកណ្ដឹងចូលទៅលើ All Tweet គឺជាការស្រេចសម្រាប់ Instagram លោកអ្នកចូលទៅបើក Instagram ចូលទៅក្នុងប៊ូតុង Search វាយពាក្យថា OVA_ ខ្មែរចុចលើពាក្យ follow បន្ទាប់មក notification ចុចបើករាល់ all button គឺជាការស្រេច